OK ហ្នឹងហើយសួស្តីបងប្អូននេះមកភេទបងប្អូនកំងទៅម្ដងទេសម្រាប់បងមកភេទរបស់បងប្អូននេះគឺបដោយ1ម៉ែត្រកន្លះហើយសម្រាប់ទៅតឹងគឺ60សង់ទីម៉ែត្រណាសម្រាប់រូបភាពបងប្រុស design គឺគាត់ចង់បានមានរូបភាពអប្សរាមាន keyboard layout ដែលរបស់ keyboard មានរូបភាពប្រាសាទអង្គរវត្តប្រាសាទអីផ្សេងៗអញ្ចឹងណាហើយមានផែនទីប្រទេសកម្ពុជានៅនឹងដែរហើយសម្រាប់មួយផែននេះគឺកាត់ទៅតាមរៀងតុករបស់បងប្រុសជាក់ស្ដែងអញ្ចឹងណាហ្នឹងហើយហើយសម្រាប់រៀងតុករបស់បងប្រុសគឺរៀងបែបអញ្ចឹងណាហ្នឹងហើយមានកោងចូលក្នុងមានកាត់ក្លុកក្លាក់នៅខាងចុងខាងអីហ្នឹងហ្នឹងគឺយើងអាចធ្វើបានអញ្ចឹងណាយើងអាចធ្វើបានទៅតាមតុករបស់បងជាក់ស្ដែងថាតុកកោងតុកមូលអាហ្នឹងគឺយើងអាចធ្វើបានទាំងអស់អញ្ចឹងណាហ្នឹងហើយ OK សម្រាប់រូបភាពអីហ្នឹងគឺគុណភាពពេលចេញមកគឺច្បាស់ស្អាតអញ្ចឹងណាបងបងហ្នឹងហើយហើយសម្រាប់ពណ៌អីគឺបងប្អូនក៏ចង់បានពណ៌ទឹកមាសទាំងអស់អញ្ចឹងហ្មងណាហ្នឹងហើយនេះមួយយ៉ាងស្អាតស្អាតនេះរូបភាពប្រាសាទហើយចឹងបងប្អូនត្រូវការកម្មងអីអាចទៅតងតាម Telegram បានហើយផ្ញើរូបភាពដែលបងចង់ print ទំហំឬក៏ម៉ូដដែលបងចង់បានអញ្ចឹងណាហ្នឹងហើយសម្រាប់ការកម្មងក៏បាន10ថ្ងៃជាងមកដល់ហើយណាបងបង